ការប្រើប្រាស់អាវុធបាញ់បោះដោយខុសច្បាប់នេះគឺករណីខ្លះកើតឡើងដោយសារតែចំនួនបុគ្គលនិងករណីខ្លះទៀតគឺជាអំពើប្លន់ប្រដាប់អាវុធដែលត្រូវបានគេស្ដីបន្ទោសថាបានបង្កការភ័យខ្លាចដល់សុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញករណីទី1គឺបុរសម្នាក់ត្រូវបានជន់មិនស្គាល់អត្តសញ្ញាណបើករថយន្តតាមពីក្រោយបាញ់មួយគ្រាប់ស្លាប់ភ្លាមៗនៅលើស្ពានអាកាសស្ទឹងមានជ័យខណ្ឌចំការមនហេតុការណ៍រន្ធត់នេះបានកើតឡើងនៅម៉ោងប្រមាណជាង3ទៀបភ្លឺខណៈដែលជនរងគ្រោះជាអ្នកចម្រៀងបានជិះម៉ូតូចេញពីក្លឹបកំសាន្តរាត្រីរីឯករណីទី2គឺការបាញ់ប្លន់ចំនួន2គ្រាប់នៅសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបណ្ដាលឲ្យជនរងគ្រោះរបួសជើងខាងឆ្វេងប៉ុន្តែជនសង្ស័យម្នាក់ត្រូវបានប្រជាពលរដ្ឋព្រួតគ្នាវាយសម្លាប់នៅនឹងកន្លែងដោយឡែកករណីទី3បរិសុទ្ធជាមេធាវីម្នាក់ត្រូវគេសង្ស័យថាបើករថយន្តលេខ C407 ទៅឈប់នៅក្បែរផ្ទះនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិនៅម្ដុំស្តាតអូឡ িম ពិកនារំលងអាត្រៀតឆ្លងថ្ងៃថ្មីហើយបាញ់ឡើងលើចំនួន2គ្រាប់បង្កឲ្យមានការភ្ញាក់ផ្អើលដល់សមាជិកចុះខាត់ខ្លួនបានភ្លាមៗរីឯករណីទី4គឺបរិមម្នាក់បានរត់ទៅយកកំភ្លើងអាការ47ពីមន្ត្រីនគរបាលដែលប្រចាំការនៅប៉ុស្តិ៍យាមរបស់ស្ថានទូតវៀតណាមក្នុងខណ្ឌចំការមនដើម្បីបាញ់រះទៅលើគូចំនួន2នាក់ដោយសារតែខឹងគេវាយរហូតដល់បែកក្បាលចំពោះករណីទាំងអស់នេះបានធ្វើឲ្យមានការលើកឡើងជាសំណួរពីអ្នកតាមដានសង្គមស្ដីអំពីសុវត្ថិភាពក្នុងការប្រើប្រាស់អាវុធទាំងខុសច្បាប់និងត្រូវច្បាប់ព្រមទាំងមានការរិះគន់ផងដែរពីភាពកំសោយនៃការគ្រប់គ្រងអាវុធជាតិផ្ទុះប៉ុន្តែអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាសមត្ថកិច្ចនឹងចាត់វិធានការចំពោះករណីទាំងអស់នេះទៅតាមផ្លូវច្បាប់ដោយមិនមានការលើកលែងនោះទេ។